តើមានប្រិយមិត្តណាធ្លាប់ប្រើ diskette ដែរឬទេឬក៏ប្រភេទ floppy disk បាទតើនេះជាអ្វី? Floppy disk នេះគឺប្រើសម្រាប់ផ្ទុកឯកសារដូចជា CD ឬក៏ USB ដែរអាមួយនេះផ្ទុកបានទំហំ250 KB ហើយអាមួយនេះវិញផ្ទុកបានរហូតដល់1.44 MB សាកគិតចេះរូបថតមួយប៉ុស្តិ៍ដែលយើងថតដោយទូរស័ព្ទរបស់យើងបាទគឺមានទំហំតូចបំផុត2 MB ដូច្នេះ floppy disk របៀបនេះយើងត្រូវការ8ទើបអាចផ្ទុករូបថតនឹងបាន8 1 2 3 4 5 6អូណាទាំងអស់ចូលគ្នាបាទបានរូបថតតែមួយសន្លឹកទេឯចំណែក diskette នេះវិញគឺយើងត្រូវការ2ចំនួន2ហើយយើងគិតទៅថានៅឆ្នាំ1994កាលខ្ញុំមាន diskette នេះដំបូង diskette នេះគឺតម្លៃ5ដុល្លារបើយើងគិតអំពី inflation មកដល់សម័យនេះគឺ5ដុល្លារសម័យមុនគឺស្មើនឹង24ដុល្លារសម័យនេះបាទឆ្នាំ2025នេះ5ដុល្លារពីមុនស្មើនឹង24ដុល្លារអញ្ចឹងរូបថតខ្ញុំមួយសន្លឹកថតនៅក្នុងទូរស័ព្ទនេះគឺត្រូវការ diskette 2នេះទើបអាចដាក់រូបនឹងបានអញ្ចឹងត្រូវការចាយលុយអស់48ដុល្លារប៉ុន្តែពិតមែនតែវាអាចផ្ទុកបានតែ1.44 MB មែនតែវាអាចផ្ទុកបាននៅភ្លេង games និងកម្មវិធីបានជាច្រើននៅជំនាន់នោះបាទយើងគិតថា game Mario Luigi ឆ្នាំ1994ទំហំវាតែ362.5 KB ទេបាទហើយ game Commander Keen Maroon on Mars នេះ185 KB ហើយនៅចាំទេ Mario Teach Typing បាទអ្នកណាលេងដែរទំហំវាតែ960 KB បាទតូចជាងអានេះឆ្ងាយ Welcome to Mario Teaches Typing. On your mark, get set, go! ហើយ game តែ 3D ដែលគេពេញនិយមលេងជំនាន់មុនគឺ Wolfenstein 3D បាទ1.3 MB បាទនេះ1.44 MB អញ្ចឹង game នេះដាក់បានបាទនេះគឺដាក់ចូលទៅបាទគឺអាចលេង game Wolfenstein 3D បានបាទបើសិនជាយើងក៏លេចមើលទៅលើ game ដែលយើងលេងសប្តាហ៍ថ្ងៃវិញនៅក្នុងទូរស័ព្ទរបស់យើង Mobile Legend Adventure ទំហំវា626 MB មានន័យយ៉ាងម៉េចមានន័យថាអានេះជាង500សន្លឹកទើបអាចដាក់ game អា Mobile Legend Adventure នេះមួយបានគិតទៅតើយើងត្រូវការនេះប្រមាណដើម្បីអាចផ្ទុកនៅ game សម័យទំនើបនេះបានបាទសម្រាប់ថ្ងៃនេះខ្ញុំសូមប្រកាសស្វែងរកបាទស្វែងរក floppy disk ចាស់ចាស់ diskette ចាស់ចាស់ដែលបងប្អូនមានបាទប្រិយមិត្តមានសេះសល់រកឃើញនៅកន្លុកកលៀតណាបើឃើញសូមផ្ញើមកឲ្យខ្ញុំដើម្បីខ្ញុំអាចទាញយកកម្មវិធីចាស់ចាស់ដែលខ្ញុំគិតថាវាបាត់បង់ទៅហើយដើម្បីទុកជាការតាំងបង្ហាញជូនប្រិយមិត្តនៅក្នុងសារមន្ទីរកុំព្យូទ័រចាស់របស់ខ្ញុំបាទកំពុងតែរៀបចំសង់បាទពីឆ្នាំមុនយើងមានទីតាំងហើយតែការអភិវឌ្ឍវាអត់ទាន់ទៅដល់យើងអត់អាចទាន់សង់វាបានបាទកម្មវិធីដែលខ្ញុំត្រូវការតាមជាងគេនោះគឺកម្មវិធីវាអក្សរខ្មែរមុនគេបង្អស់ឈ្មោះថា KIO ឬហៅថាខ្មែរ in Office ដែល develop ដោយវិស្វករខ្មែរយើងគាត់រៀននៅស្រុកក្រៅហើយគាត់ develop កម្មវិធីនេះមុនគេបាទខ្ញុំកំពុងស្វែងរកហើយមានកម្មវិធីបុរាណបុរាណជាច្រើនផ្សេងទៀតដែលដើរលើ DOS ហ្នឹងខ្ញុំចង់បានបាទផ្ញើមកកុំខ្លាចមានមេរោគក៏ខ្ញុំយកដែរមេរោគបុរាណក៏យកមកដែរហើយចំពោះអ្នកដែលផ្ញើមកបាទខ្ញុំនឹងជូន credit វិញជាឈ្មោះនៅក្នុងបញ្ជីនៃសារមន្ទីររបស់ខ្ញុំបាទសូមតាក់ទងមកខ្ញុំតាមរយៈ private message បាទ DM មកខ្ញុំសូមអរគុណទុកជាមុនបាទ។